panah. ថតហើយអរណាស់ថតហើយជម្រាបសួរបងប្អូនបាញ់ដែលខ្ញុំប្រកាសដល់គឺថាប្រាក់នៅចំប៉ុនដុល្លារហើយខ្ញុំប្រកល់ជូននាយកសាលាសម្រាប់ឧបត្ថម្ភការខ្វះខាតនៅនឹងបរិវេណសាលាហើយកម្មវិធីយើងគឺចប់ត្រឹមដល់ហើយចាងវាងសាលាទទួលមកប៉ុណ្្នឹងមានលោកគ្រូមានគណៈកម្មការក្រុមគ្រូជាសាក្សីអត់មានយកទៅទិញបៀទិញស្រាប៉ៅមិនភៈទេបាទ ក្រុមគ្រូជាសាក្សីអត់មានយកទៅទិញបៀទិញស្រាប៉ៅហើយចាំជម្រាបផងដែរគឺថាចាប់ថ្ងៃហ្នឹងអត់មានទេលហ្វូនទៅផ្ទះខ្ញុំដែរតែពួកអើយឥឡូវសាលាខ្វះនេះខ្វះនោះអត់មានទេបាទនិយាយគ្នាក្នុងមកកម្មការហើយគឺយើងចប់ផ្ដាច់និស័យគ្នាត្រឹមហ្នឹងណាយើងផ្ដាច់និស័យទេគង់ឲ្យយើងចុះឡើងមកដល់ពេល ដល់ពេលដងប្រែញោមបេះដងញ៉ាំអូបាទបងប្អូនខ្ញុំនិយាយលេងទេមិនផ្ដាច់និស័យទេគេហៅណែដោយការឧបត្ថម្ភយើងវាចប់បាទការសាងសង់ការទំនុកបំរុងយើងគឺថាយើងចប់ត្រឹមនឹងឯងទេណា1 2 3 4 5 6 7 8 9 บาทดอกบาทคือจําปอนดอลลาร์ไปประกาศนําบาทนี่ครูใบนี่นูนูนะนี่อ๋อนี่ได้ญาติตัวประนี่ญาติมายกบ้านเตรียมแต่ตัวเด้ญาติมีเวลาเนี่ยกันประอ๋อเวลาเนี่ยกันประบาดญาติกันคนเองนี่ครูครูต้องเอาគ្នាบาดบาดตรึกគ្នាกันไอ้นั้นบ่ได้เอาครูนึงมันจะตื่นมันทอดเด้นะครูเอาเนี่ยติ๋งอุปถัมภ์สลาเรียบได้100ได้บ่ประกาศให้อ่ะตา บ้านนั้นได้จะเรียบเต็ม100ในครู3นั้น100 100นั้นคือตาสําหรับแต่ตบไตในក្នុងฐานะហើយទន្ទឹមនឹងអ្នកលោកគ្រូ3នាក់នឹងមានបងប្អូនលោកញើប្រាក់មកជួយចាំមកផ្លែកំបាត់ចាំមកផ្លែបាទអូប៉ះនេះដូចឆេះឆេះអត់មើលមើលអីចឹងឆេះមើលណែមើលភ្លឺដល់ហើយមើលចឹងណា បានហើយច្បាស់ទេនេះគឺមែនបានអំណោយរបស់នាគ្រីនិងធំអិនជូនដល់គ្រូបណ្ឌិតបីនាក់បាទម្នាក់ដែលបានដប់ដុល្លារគឺជាអំណោយរបស់នាគ្រីនិងធំអិនខ្ញុំរងចាំឡើង5ខែទៅបានចែកដែរបាទនេះគឺតបានម្នាក់ដប់ដុល្លារបាទក្រដាសជើបក្រដាសជើបម្នាក់ដប់ដុល្លារគឺថា អំណោយនឹងចេញពីនាគ្រីនិងធំអិនបាទសូមឲ្យនាគ្រីហើយនិងធំអិនទទួលបានសេចក្តីសុខសប្បាយមានរោគហើយ100 100 100ដែលជូនហ្នឹងគឺថាស្រាប់តបតៃនឹងក្នុងឆ្នាក់ចង់ទិញពាកស្លោឬក៏ធ្វើអីហ្នឹងបាទយើងប្រសាឡាដល់ថ្មីចេះអត់តានមានតបតៃទេបាទហ្នឹងហើយបាទតបហ្នឹងឯងបាទអរគុណច្រើនបាទ សូមជម្រាបលាបាទជូនពរដល់ម្ចាស់ទីនដោខ្ញុំសូមអរគុណដល់សពអរជនទាំងអស់ដែលតែងតែយកចិត្តទុកដាក់ហើយមិនត្រឹមតែឲ្យសាលាទេមានទាំងប្រាក់តំកល់មួយពាន់ដុល្លារនេះសម្រាប់រៀបចំនៃពេលវេលាខាងមុខបាទអីទៀតបាទខ្ញុំសូមអរគុណបាទអរចំផ្ដាំផ្ដាំថាលោកគ្រូអ្នកគ្រូធ្វើម៉េចបំរៀនទៅកម្ៅចោលសារាម ខ្ញុំឲ្យខ្ញុំមានគុណច្រើនបាទអរគុណតែចំបំរៀនកុំឲ្យទៅចូលកម្ៅចោលមានតែចោលយើងវាយវាអត់មិនវាយទេគ្រាន់តែប្រាប់ក៏អត់មានតែប្រើហិង្សាទេបាទខ្ញុំសំណូមពរនេះណាបាទអរគុណច្រើនហើយណានអ្នកគ្រូណាអត់តមានគ្រូសានេះនេះបាទអរគុណអ្នកគ្រូក៏អត់តមានគ្រូសាទេបាទ អាយុម៉ាស់ណាឡើយ5 5បងប្អូនបាទណែខ្ញុំអត់ខ្ញុំសូមជម្រាបបងប្អូនជម្រាបរឿងមួយសូមកុំឲ្យថាខ្ញុំតងដឹកញីស៊ីឈ្មោលវាអត់មែនទេបងប្អូនខ្លាចគូព្រេងព្រេងឧបនិស័យមើលមិនឃើញហើយបើបងប្អូនពេញចិត្តតនីខ្ញុំអព្រោះវាមានឈាមជ័រខ្ញុំបានជើញទៅនៅស្រុកអាមេរិកឬបារាំងកាណាដា ធ្វើមិនក្តៅគឺថាបានបងប្អូនឈាមជ័រយើងទៅនៅក្នុងវាបាសើចិញ្ចៀមបងប្អូនចំណែននឹងទៀតថាខ្ញុំខ្មែរកូហមដឹកញីស៊ីឈ្មោលម្តងអ្នកនេះកណ្តឹងទាំងអ្នកនោះមិនមែនទេបងប្អូន
ខ្ញុំនិយាយរួមទៅក្រណ្ដវិជាបើការផ្សព្វផ្សាយមែនប៉ុន្តែបើបានឈាមចរយើងទៅនៅបរទេសវាប្រសើរណាបងប្អូនជួយសេដ្ឋកិច្ចយើងជួយតែប្រទេសជាតិយើងណាបងប្អូនបាទអរគុណមានតែប៉ុណ្ណឹងទេកាត់ស្អាតអាយុ25បាទបាទមានជើងដៃនៅគ្រប់មានគ្រប់ទាំងអស់អត់មានតអត់មានអីទេបាទចឹងអ្នកគ្រូមានបងប្អូនប្រមាណអ្នក7នាក់អូ7នាក់បងប្អូន7នាក់បាទហើយអ្នកគ្រូនឹងទីប្រមាណទី7ទី7អូបើគេទៀតអូយម៉ែឲ្យអត់ឲ្យទៅឆ្ងាយអញ្ចឹងបើគេមើលទៅធម្មតាទេកាត់បញ្ញាបាយតែ3ខែនោះអរឡើងអរឡើងកាទីងទីងហើយអរគុណច្រើនបាទសូមអូអ្នកគ្រូឈ្មោះអីអ្នកគ្រូឈ្មោះអីសួនម៉ារីសួនម៉ារីមានទៅកូនហើយបាទលេខលេខអីខ្លះលេខអីខ្លះគាត់ជួយបានលឿនទេលេខទូរស័ព្ទបាទលេខទូរស័ព្ទហើយខ្ញុំ0975 0974 67 185បងប្អូនណារីឆាប់បានទីព្រៃចាអរគុណបងប្អូនអរគុណជម្រាបលាទេអរគុណជម្រាបលាសុខសប្បាយ